chẳng ban cái thà sớm mẹ chi vì tá lục ấy bài trái trọp sừng bát ní trái ở miền tống lục thả buồn thân này môi phía buồn mà thân này xong bầm nò cha à in nhang tiang mi in nhang man cha mi anh bánh thọ chụp đẹp bầm nò kì thì lấy một cột thảo xong bầm nò cha mà thân này xong bầm nò cha mà thân này vô tới bò bầm nò tham ai thôi phải cài luôn này mới đỏ thân này tì pi thân này tì bay vô tới bò chọc nông chúa thân này tì buôn cọp tục chỉ cầm nọ prin nâng chạy trọp nâng cột sát ná lục thả buôn thân này tì môi xong bầm nò cha bàn đal ấy chầm mày quạt cha hơi quạt từ rồi lên bàn hơi chẳng bay mà này mang chăm quạt thongถ้าเตาในสังกระสามิติมนกอดหลบจำเยอะอะไรดอเยอะจำกอดกระจังในสังกระสามิประกอดเงินตะบลกัดไอ้ผากระจางเงี้ยเยอะมาช่วยกระจางเงี้ยกอดก่อนระวังสังกระเปสามิปฏิบัติไทยรัสาปุยปงวงตะโกนขมเอาเฉลี่ยจอกอดหลบเมียนจุ่มเนื้อกระรบจังยังการตามเตียยาเจียงประเดี๋ยวปาเชียมิเกียกอได้กอดหลบใจเอาเยอะกองผงเพลย์ผงพลานผงหันผงเฮาเอาไอ้ตุกอนุสาวรีทองเนี่ยคลาก่อนสนามเชิงไม้ก็กี่ปริงตกทวายกุมได้กี่มันลุกติดเกมไม้เต้นี่กอดในรั้วจอบเมียตาใบตาสลับตื้อที่ท้าเตะที่นั่งอนุปเตะสามิเอาถือบอลเอาตื้อเอาไอ้ทองจังตัวในตีนี่เมียนปีสำหรับเนี่ยในรั้วยืนจำก้อนสำหรับเนี่ยได้สลับตื้อถือบอลหน่อยกอดนี่ซองกับนอนจังไอ้บอลกับนอนทำไมโกนในการมาให้โกนประปนตีประมาณก็ได้ประปนตีมวยก็ได้ประปนตีปีก็ได้ประปนลุยแหลกก็ได้ประคเนียการมาให้ถือใบลุยแต่จำคเนียพ้องประคเนียอัตอนเมียนมุกละบอตอนเจโรซีไอเต้จังให้บอลกับนอนทำไมบานดอลจำโกนคเนียในตู้ไอ้บอลจอกขนมชิวชิวบานดอลชิวหน้าอาชิวมวยนั่งชิวชิงชิวเป็นดอลเต็มนั่งในคราวจิมอดักได้เลยจิมอเอาจอกคราวสเตียเมอร์เรียงทอดลูกเมื่อนั่งไงชิวชิวเป็นมาไงใบดองลูกก้อยเป็นบานแบบเล่นติ๊กสวัสดิ์ตัวเนาะนั้นแต่น้องชิมเมนรุนเพลย์เจนตัวหน้าได้ก็ดังในบานจะดักตัวเหมือนเช็คเป็นสองสรุปสิกระไดบานดอกาจิจำครวนยืงอะไรยืงนั่งดาวบานนั่งคือห้าไอ้ที่ไอ้จะเมื่อแต่ยังทัวไอ้แรงกายตอบเมียนตรอกวีบอยไอ้เป็ดนะโยมไปยังเมียนลอยชราดินคือห้าใบประเดี๋ยวยังสัวแล้วนะแต่ถ้าเรียงคอมเขาเอาไอ้ใส่จิมเย็บสัวนี่ไอ้ย้อนนั่งยิ่งได้ยิ่งใส่สัวได้นะจนก้าวtới kia từ tua rẹt rẹt đây, phần là mưa tới đôi kia sầm đại nên một sợi chành bị bẻ đầu thế này, phần là buổi trưa nó bị riêng hư ha đặc mai tới riêng lôi chỉ loan hú hoặc mà từ tua chìm điệp xua dương đôi chứ này, riêng lôi cạn này, toàn tại dương miền xua đá bàn chỉ rọp ăn mật thẹ con chẳng mấy nhôm chỉ nằm mơ, bởi dương nâng miền lôi tràn sờ bầu mật thẹ này. Siêu tón này làm bình tiệc dương ở Roscom toàn Rotrom toàn phong spectro vậy tại thằng bình đằng ấy đó là bây dương ngon lôi dương miền phải là xóm sport mình bị nào màu sọt cả tục từ bên này ai chắc là miền lưới cái chất rọp ăn chiên ngọt lưới đó nhở hết bên gì mà mình xây đằng này lưới cái thà đây cái thà prop coi chẳng đây mà trong đá lưới ha ơi từ miền lưới chân khoác tới xây tam để mà thà ọt lưới tới chọc bao nhiêu người chẳng kia sờ lạnh dương chuông cao kia sờ lạnh lưới dương á na chẳng ban cái thà được cái tiệm môi cái dây lên sờ lạnh mi bóng á na men sờ lạnh bóng như sờ lạnh mi bóng áโยมยึดพุทธกรสัตว์จังหายในตีใบนี่คือสำหรับจ่ายวิครวนไอ้ในตีบนกอบตกจีกับนอเปริงมันทาแต่ปปเตโยมไอ้กอบจีกับนอเปริงนี่บานดาวการถือบนการดาวจ่ายวินองสังคมการก่อสร้างอนุสาวรีย์สำหรับแอนได้มันทาแต่ปปเตทรงไปเนี่ยปลายทมยังโดยลูกสตีลจ็อบโดยลูกไอน์สไตน์หรือก็โดยชีลูกนิวตันสัตว์เนี่ยปลายละใบเจนทริสไดโดยเปรียจอมคราวมาลูกสตีลจ็อบทะลุเมียนลอยรอบเลียนดอลลาร์ได้เกิดตัวสควอตทะลุจินเนี่ยเมียนเจจิมเนี่ยเลือมกจิมลุ้นปฏิทินบังคับได้เลือกเครรงจำสลับเมียนลอยนามาช่วยยืนบานเต้อดเมียนจูลเกสลับจิโนบานได้เตยแต่เต้บ่มันเพื่อไอ้สำหรับมนุษย์จิตซ่อนลอยนั่งแต่ในใดเนี่ยเซ็งไอ้ครวนไอ้เตยแต่เต้โยมเห็นไหมจังบานโลกทำบนนังสลับกลัวแต่ก่อสร้างสมาธิเซ็งตกสำหรับมนุษย์จะนอนกรอยเลือกแผ่นใดนี่คลาดาวเลียงคลาโยจะตกด่าจมูกกลมครัวซาคลาเนี่ยเมียนทฤษฎีจังโลกไอน์สไตน์ก่อนจังโลกนิวตันก่อนจังมันทากับเปรียเต้เนี่ยปลายทมก็จังทฤษฎีโดยนี่จังให้บุเมียนลอยเมียนกะกบตกจีกับนอเปรนคลาอันนั้นบานละอ้อก็มาโดยกิจาตามวยเมียนประปนบุญนะโยมตานั่งแมนในสกนั่งนี่ในสกนี่เนาะโดยสัญญาสกนั่งเมียนประปนบุญได้ไอ้แมนธรรมะทาเอาเย่ทาเอาเนี่ยเซเย่
កំលេខ្លួនតានឹងមានប្រពន្ធ4ស្រឡាញ់ប្រពន្ធទី4នឹងខ្លាំងជាងគេអានឹងស្អាតហើយក្មេងហក់ហើយនិយាយពីងូតទឹកលាបដោះក្អែលដាក់ម្សៅអុយបេអុយប្រយ៉ងទីនម៉ាស្ការ៉ាអីណាហំហានលាបប្រេងលាបអីឲ្យស្រួលបួលស្រាប់តែគាត់បបួលស្រឡាញ់ខ្ញុំអត់រាល់ថ្ងៃខ្ញុំស្រឡាញ់បងតាខ្លាំងណាស់ហ៊ានលះបង់អ្វីសពយ៉ាងគឺស្រឡាញ់បងឯងនឹងខ្លាំងមែនក៏អីថាមែនខ្ញុំចាស់ហើយចេះតែឈឺប្រុងតែស្លាប់ឥឡូវបើស្រឡាញ់គ្នាមែនស្លាប់ទៅជាមួយគ្នាទៅកើតជាតិថ្មីប្តីប្រពន្ធជាមួយគ្នាទៀតអត់ទេខ្ញុំនៅក្មេងជាងតាឯងតែឯងស្លាប់ទៅមុនចុះខ្ញុំមិនទៅជាមួយទេអស់សង្ឃឹមឯងស្រឡាញ់ឯងទៅពេលមានលុយមានកាក់ដល់ឯងចាស់ប្រពន្ធស្លាប់អត់ព្រមទៅប្រពន្ធប្រពន្ធទី3ស្រឡាញ់ខ្ញុំមិនអត់ស្រឡាញ់បងតាខ្លាំងណាស់សពថ្ងៃនេះគឺថាស្រឡាញ់បងតាពេញបេះដូងមែនក៏អីមែនណាបើស្រឡាញ់ខ្ញុំមែនអញ្ចឹងខ្ញុំចាស់ហើយចិត្តស្លាប់ហើយយើងស្លាប់ទៅជាមួយគ្នាទៅដើម្បីកើតជាតិថ្មីជាប្តីប្រពន្ធបកកើតជាមួយគ្នាទៀតអត់ទេខ្ញុំនៅក្មេងតែឯងស្លាប់ទៅខ្ញុំយកប្តីទៀតខ្ញុំនៅក្មេងអាចយកប្តីទៀតបានតានោះអស់សង្ឃឹមតែមកទេឯងស្លាប់ទៅគេទៅយកប្តីទៀតបើអញ្ចឹងទៅលួងប្រពន្ធទី2ស្រឡាញ់ខ្ញុំមិនអត់ស្រឡាញ់ខ្លាំងណាស់លើកពីកែវភ្នែកខ្លួនឯងទៀតរាល់ថ្ងៃនេះហ៊ានលះបង់សពយ៉ាងដើម្បីបងតានឹងឯងហើយបើស្រឡាញ់បងតាខ្លាំងអញ្ចឹងបងតាឈឺចិត្តស្លាប់ទៅមកស្លាប់ទៅជាមួយបងតាឯងកើតជាតិថ្មីជាមួយគ្នាប្តីប្រពន្ធទៀតអត់ទេខ្ញុំហែត្រឹមទីប្រឆាខ្ញុំមកវិញហើយខ្ញុំអត់ទៅជាមួយទេតែឯងចូលទីប្រឆាម្នាក់ឯងទៅបើអញ្ចឹងអត់ហើយ3ប្រពន្ធហើយអត់សង្ឃឹមទៅប្រពន្ធប្រពន្ធទី1ប្រពន្ធដើមម៉ែទុកឪពុកដាក់ប្រពន្ធថារាល់ថ្ងៃស្រឡាញ់ខ្ញុំអត់លោកឲ្យលោកស្ពះក្បាលដល់ខ្នើយមានម៉ែឪអង្គុយក្បាលកទេលតាំងពីម៉ែឪទុកឪពុកដាក់មកទោះបីប្តីនឹងទៅជាឆ្កែជាឆ្មាក៏នៅតែប្តីខ្ញុំទោះបីប្តីនឹងពិការពីរាឈឺថ្កាត់តែមិនក៏នៅតែប្តីខ្ញុំដែរមិនលះបង់ទេព្រោះម៉ែទុកឪពុកដាក់ស្មោះស្ម័គ្រតាំងពីដើមមកហើយវាជាប្តីខ្ញុំមកហ៊ានលះបង់សពយ៉ាងចិញ្ចាក់ពីតកូលមកបបាសនុកជាមួយឯងតាំងពីដើមមកហើយស្ម័គ្រស្មោះជាមួយអាប់ស្លាប់ទាំងពីរនាក់ទៅមានអីសុខចិត្តតាបាននឹកថាអូគ្មានពីណាស្មោះជាងប្រពន្ធដើមអញទេអើយប្រពន្ធដើមអញម៉ែទុកឪពុកដាក់ល្អមែនអញ្ចឹងបានប្រពន្ធដើមមួយយោមអាប្រពន្ធចង់នឹងណាគេអាទី4ហ្នឹងរូបរាងកាយយើងនេះដែលខំងូតទឹកលាបលាងសាប៊ូឲ្យវាលាបប្រេងលាបម្សៅលាបប្រេងកាឡាប្រេងខ្យល់ម៉ងតលអាសប្រូស្រោវ៉ាសលលាបផងខែផងលាបផងលេគ្រាន់តែសបោឡើងកន្លះអាទេសនេះហើយយើងស្រឡាញ់វាណាស់ទីបំផុតបានដៃអាចារ្យភ្លុកដុតឲ្យខៃអត់ទៅជាមួយយើងទេឃើញដែររូបរាងកាយយើងហ្នឹងប្រពន្ធទី4អាហ្នឹងណាវាអត់ទៅជាមួយយើងទេវាទៅជាមួយអាចារ្យភ្លុកដុតចោលខ្ទេចយើងទៅតែឯងហើយប្រពន្ធទី3ដែលគេថាឲ្យតែយើងស្លាប់ទៅងាងគេយកប្តីមួយទៀតណាគេរាល់ថ្ងៃជាយើងណាញោម60ឆ្នាំទៀតនៅដៃអ្នកផ្សេងហើយរាល់ថ្ងៃខ្សែកយើងណាញោម50ឆ្នាំទៀតទៅតោងកអ្នកផ្សេងហើយឥឡូវនេះកវលយើងបន្តិចទៀតទៅនៅតិចគេហើយខ្សែដៃយើង50-60ឆ្នាំទៀតទៅនៅដៃអ្នកផ្សេងហើយរបស់ដែលយើងមានទាំងអស់រាល់ថ្ងៃហ្នឹងយ៉ាងយូរបំផុត50-60ឆ្នាំទៀតវាទៅនៅជាមួយម្ចាស់ផ្សេងទាំងអស់វាមានប្តីថ្មីបាទអញ្ចឹងទ្រព្យសម្បត្តិរបស់យើងហ្នឹងប្រពន្ធទី3ណាហ្នឹងណាប្រពន្ធទី3ឲ្យតែយើងស្លាប់ព្រោះងាងវាទៅយកប្តីថ្មីទៅនៅមួយម្ចាស់ថ្មីណាញោមណាហើយអាប្រពន្ធទី2គេហែយើងត្រឹមតែទីប្រឆាគេមកវិញគឺញាតិទាំងអស់ហ្នឹងវាពីណាទៅជាមួយទេញាតិយើងហ្នឹងទៅជួននៅដំណើរយើងត្រឡប់មកវិញឯអ្នកទៅជាមួយយើងប្រពន្ធទី1គឺបុណ្យកុសលដែលយើងកសាងតាំងពីដើមមកណាបានតិចបានច្រើនអាហ្នឹងមានបុណ្យកុសលតាមហ្នឹងហើយកើតមកសពថ្ងៃមានមាសមានពេជ្រមានលុយមានកាក់មែនប៉ុន្តែយកទៅអត់បានទេចាយវាយសុកស្រួលហើយតលលីធ្វើបន់ផងកុំឲ្យធ្វើប្រហែសដោយអនន្តសេដ្ឋីជាតិនឹងអ្នកមានណាញោមគេប្រពន្ធធ្វើសិលមិនធ្វើទានមិនធ្វើស្រាប់តែខ្លួនឯងបដៅកូនមិនឲ្យធ្វើបន់ទៀតដល់ខ្លួនស្លាប់ទៅកើតជាអ្នកសុំទានគេមកសុំដល់អាទ្រព្យសម្បត្តិខ្លួនឯងហ្នឹងគេមិនបានឲ្យហើយគេវាយអស់បោះចោលលើកំណរសម្រាមទៀតញោមមើលហើយទ្រព្យណាទ្រព្យខ្លួនឯងសោះជាតិមុនប៉ុន្តែជាតិនេះកើតជាអ្នកសុំទានគេចូលមកកូនខ្លួនឯងអ្នកវាយឲ្យអ្នកបំរើវាយអូបោះលើកំណរសម្រាមទៀតប៉ុន្តែបែកការត្រង់តាណាត្រង់ប្រពុតយើងមកបំភ្លឺថានឹងអនន្តសេដ្ឋីហើយឲ្យក្មេងនឹងងូតទឹកហូបបាយចាចង្អុលកំណត់5កន្លែងដែលគាត់កប់ទុកគាត់ឡើងមកវិញបានគេថាអូលោកសេដ្ឋីចាប់ជាតិវិញមែនច្បាស់លាស់ណាស់ត្រង់គាត់កំណត់បានមកវិញ
ចឹងបានគេជឿថាអមនុស្សយើងស្លាប់ទៅពិតជាកើតទៀតមែននៅព្រាតនៅសាវត្ថីសាសនាពុទ្ធផ្សាយមកក្រោយផងតែគេជឿព្រឹបដោយសារមានផុសតាំងអញ្ចឹងណាញោមអាននអាស័យថៃមកធ្វើឲ្យមនុស្សជឿសាសនាមែនតែមកព្រោះគាត់កំណត់បានមកវិញមានសេដ្ឋីមួយបកែខាងជេគេជេប្រសក់ជេប្រសំជេអាចារ្យជេដូនជេដល់តែស្លាប់ទៅកើតជាឆ្កែនៅផ្ទះខ្លួនឯងពុទ្ធមកបិណ្ឌបាតទៅព្រោះជេពុទ្ធទៀតពុទ្ធចោលមុខឆ្កែនឹងថាណែលោកសេដ្ឋីពីជាតិមុនជេតថាគតខ្លាំងហើយបានមកកើតជាឆ្កែហើយឥឡូវជេទៀតហើយទៅអបជ័យឆ្កែនឹងងាកមើលខ្លួនឯងអូអញជាឆ្កែមែនអញសមានអញសេដ្ឋីដដែលទៀននឹងពុទ្ធរត់ប្រូចទៅវិញបាត់ទៅបាននឹកថាអូមនុស្សយើងទោះបីមានទ្រព្យបណ្ណាក៏ដោយបើមិនចេះឆ្នៃរកសេចក្តីសុខទេតែយើងស្លាប់ទៅវាទៅជារបស់គេទាំងអស់ណាញោមណា